60ម៉ឺននៅអាមេរិកទិញបានអីខ្លះហើយ60ម៉ឺនហ្នឹងខ្ញុំធ្វើការ2ថ្ងៃខ្ញុំធ្វើការថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យបានតែ150 150ហ្នឹងវា60ម៉ឺនហើយខ្ញុំយកមកទិញម្ហូបនេះឡើងអស់អាលេងចាំមើលថា60ម៉ឺនហ្នឹងបានអីខ្លះដំបូងបំផុតហ្នឹងគឺអាឡឹកអាឡឹកនេះអាទិត្យមុនអត់ទិញទេព្រោះអីរាល់ដងខ្ញុំទិញតែមួយតែ80000ទេ32000អូ80000អឺ7រៀល99 8ដុល្លារ32000ប៉ុន្តែអត់ដឹងគេគិតមិនគេទេលេងស្រាប់អាទិត្យមុនណោះឡើងដល់ទៅ9.99ដល់ពេលខ្ញុំអត់ទិញឥឡូវនៅសល់4រៀល4រៀល9ជាងអញ្ចឹងអាឡឹកមួយនេះថ្ងៃនេះថោកឯងអត់ដល់20000ទេអាអាឡឹកអត់គ្រាប់បងប្អូនធំណាហើយទៅអានេះខ្ញុំចូលទៅ store អាទីអូទិញបានអានេះរបស់ញ៉ាំលេងដលងជៀនដលងជៀនគេហ៎ស្មាននឹងលេងស្រួយវាលេង creepy ណាអាដលងសយើងហ៎ខ្ញុំស្រួលដែរចោលដាក់ក្នុង air fry អានេះ barbecue sauce ទឹកដាក់សាច់ឆ្ងាញ់បងប្អូនទៅទិញទៅវាមានប្រភេទស្លាកអឺប្រឡាក់សាច់គោប្រឡាក់សាច់មាន់ហើយសាច់ជ្រូកផ្សេងគ្នាអញ្ចឹងអានេះអឺប្រឡាក់សាច់គោតម្លៃវាតែ7រៀលមិនណាបានច្រើនណាស់ណាអានេះអំបិល2.25អានេះសាច់គោប្តីធ្វើការនៅកន្លែងកាប់សាច់ប៉ុន្តែទិញសាច់គោញ៉ាំរាល់អាទិត្យគាត់លេងកំងហើយសាច់គោលើឡើងថ្លៃអញ្ចឹងតិចតិចតិចទៅព្រោះពេលខ្លះចង់ញ៉ាំពេលខ្លះអត់ចង់ញ៉ាំអានេះសាច់ជ្រូកកិនមុនរៀបរាប់តមកលេបជាមួយវីតាមីន NAD+ Skin យ៉ាងសិនផងវិញទៅធ្វើការផ្លេចលេបហើយប្រភេទវីតាមីន NAD+ Skin យ៉ាងគឺមានអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់បងប្អូនដែលគាត់មានវ័យចាប់ពី20ឆ្នាំឡើងទៅបាត់បង់ DNA កោសិកាខូចខាតអីហ្នឹងវាជួយចូលទៅជួសជុលហើយវាមានអត្ថប្រយោជន៍ច្រើនទៀតបងប្អូនអាចប្រើបាននិយាយទៅវីតាមីនណាក៏ល្អដែរបងប្អូនចូលចិត្តអីទិញហ្នឹងទៅតែសម្រាប់ខ្ញុំណែនាំជាមួយ NAD+ Skin យ៉ាងណាវាជួយឲ្យស្បែកយើងស្រស់ស្អាតពីខាងក្នុងហើយវាធ្វើឲ្យយើងគេងលក់ស្រួលវាជួយអឺអូច្រើននៅក្នុងនេះបងប្អូនទាំងអស់គ្នាអានខ្លួនឯងទៅតែខ្ញុំប្រើទៅខ្ញុំមានអារម្មណ៍ថាវាធ្វើឲ្យស្បែកយើងវាធ្វើឲ្យកញ្ចក់យើងដុះលឿនដែរអញ្ចឹងណាព្រោះថាពេលដែលវ័យយើងចូលដល់វ័យចាស់ទៅយើងបាត់បង់អឺវីតាមីនច្រើនយើងបាត់បង់កោសិកាច្រើនអញ្ចឹងយើងប្រើវីតាមីនបន្ថែមទៅដើម្បីជួយទប់ស្កាត់ហើយជួយការពារវីតាមីនហ្នឹងមិនលេបហ្នឹងឃើញផលស្អែកដូចថ្នាំព្យាបាលណាវាជួយការពារជួយបំពន់ជួយជួសជុលហើយបងប្អូនទាំងអស់គ្នាអាចហៅទិញអាវីតាមីន NAD+ Skin យ៉ាងហ្នឹងបានទូទាំងប្រទេសកម្ពុជាយើងទាំង25ខេត្តក្រុងឬបងប្អូនទៅរកប៉ាម៉ាស៊ីទៅសួរគេទៅគេនឹងមានលក់ហើយហើយបងប្អូនចង់ដឹងព័ត៌មានការច្បាស់chat ទៅ page ផ្សារធម្មជាតិ24ស៊ីជុំច្រាមស្រាប់គូយកមកធ្វើអីផ្សេងអានេះពេញប៉ោះផ្អែមពេញប៉ោះ cherry អានេះ strawberry strawberry នៅស្រុកនេះថោកទេខែហ្នឹងហ៎អឺមកប្រអប់ហ្នឹងដូចជា4រៀលជាងហើយមើលនេះអត់ដល់20000ទេតែប្រអប់ឡើងធំត្រសក់នេះឆ្ងាញ់ញ៉ាំលេញ៉ាំមួយសាឡាត់អីព្រោះឆ្ងាញ់ដែរខាំទៅស្រួយខ្ញោកឆ្ងាញ់ជាងត្រសក់ផ្អទៀតអានេះនំកូនញ៉ាំលេងអានេះក៏នំកូនញ៉ាំលេងដែរអានេះអមីហិលមួយរយៈហ្នឹងអត់បានធ្វើគីមឈីទេអញ្ចឹងមីហិលគីមឈីបើមានគីមឈីខ្លួនឯងទិញតែមីហិលមកដាក់គីមឈីខ្លួនឯងឆ្ងាញ់ញ៉ាំរបស់គេទៅវាជូរឯងហើយអានេះថ្ងៃហ្នឹងថាចង់ធ្វើយហនញ៉ាំទៅអត់បានមួយងាត់ឆ្អឹងស៊ុបហ៎ទិញអាទឹកស៊ុបស្រាក់អានេះបឺទឹកគ្រាន់ចៀន steak ផ្ទះខ្ញុំសម្បូរ steak តែអត់សូវមានសាច់គោញ៉ាំសម្បូរ steak តែអត់សាច់គោមាន steak សាច់គោតែអត់មានសាច់ប្រភេទឆាស្ងោយហ្នឹងណាបើអានេះទឹកប៉េងប៉ោះអានេះទឹកសាឡាត់ទឹកសាឡាត់នេះមិនមែនខ្ញុំអ្នកញ៉ាំទេប្តីខ្ញុំក៏ចូលចិត្តញ៉ាំសាឡាត់យើងមានសាឡាត់មានត្រសក់មានប៉េងប៉ោះទៅស្រូបវាពីលើទៅអានេះ hot dog ទុកគ្រាន់មកធ្វើ corn dog ឲ្យកូនញ៉ាំអាករៀន corn dog ខ្ញុំចេះធ្វើហើយខ្ញុំធ្វើការនៅក្នុងចេះធ្វើករៀន corn dog ឲ្យកូនញ៉ាំអានេះអឺក្រូចកូនខ្ញុំអត់ទូចូលចិត្តទេអត់មានគ្រាប់ទេផ្អែមមកកញ្ចក់អានេះប័រ5ផ្លែអានេះប៉េងប៉ោះ5ផ្លែ6ផ្លែគេស្លឹងគីឡូអានេះចេកខ្វះបានទេទិញរាល់ថ្ងៃចេកបងនៅនេះចេកដាំវ៉ាថ្លៃហើយអត់ល្អទៀតអញ្ចឹងញ៉ាំចេកបងទៅទៅស៊ុបខ្ញុំខ្ញុំមានជាមួយនឹងអានេះប៉ៅស៊ូបំពងអានេះប្រហិតកូនកូនខ្ញុំចូលចិត្តដែរតែប្តីខ្ញុំអត់ទិញមកគាត់អត់សប្បាយចិត្តទេគាត់ថាអត់ល្អតែយើងញ៉ាំម្ដងអីទេអានេះក៏ប្រហិតដែរប្រហិតមានឈីខាងក្នុងហើយអានេះអូយអាហ្នឹងគ្រាន់តេស្តតេស្តពីអ្នកយាយតាមកចុះមកចុះមុនចូលគេងអីចឹងទៅណាខ្ញុំមិនអ្នកញ៉ាំទេតែខ្ញុំទេ អានេះស្លឹកអឺស្លឹកទីទីទឹកអានេះអឺផ្សិតអានេះខ្ទឹមសខ្ទឹមសប៉ុណ្ណឹងគេបកស្រាប់អឺ3រៀល35 10000ជាងប៉ុណ្ណឹង13000 14000ហើយចុងក្រោយនេះគឺដោះគោដោះគោកូនអ៊ុយយយអានេះគឺសាច់មាន់សាច់មាន់នេះចូលខ្ញុំចូលចិត្តកូនខ្ញុំក៏ចូលចិត្តដែរមាន់ដុតមាន់ដុតប៉ុណ្ណឹងមួយតែ6រៀល24000ទេមាន់មួយហ្នឹងណាគេដុតស្រាប់ហើយអូឡើងឈ្ងុយតែម្ដង OK បាទខ្ញុំទាំងអស់ហ្នឹងណាបងប្អូនថាថ្លៃអត់60ម៉ឺនបើសិននៅស្រុកខ្មែរទិញបានតែបានប៉ុណ្ណឹងឲ្យយើងអត់ប្រៀបធៀបគ្នាប៉ុន្តែគ្រាន់តែថាទៅធ្វើការអត់សល់លុយទេបានតែមកហូបមកវិញ។ OK bye bye អរគុណច្រើនបងប្អូនទាំងអស់គ្នាតាមដាន like share វីដេអូខ្ញុំ bye bye។